សូមលើកយករបៀបនៃការថែទាំទ្រព្យថែទាំលុយកាក់និងរបៀបសន្សំរាសីនៅក្នុងកន្លែងទុកទ្រព្យនិងចម្រើននៅរាសីនៅក្នុងបន្ទប់គេងវិធីនេះចំពោះកូនចៅសិស្សកូនមកគេវីដេអូនេះកុំភ្លេច share វីដេអូបើគិតថាវីដេអូនេះមានប្រយោជន៍សូមលើកយកពីរប្រការជួយថែរក្សាទាំងសុខភាពក្នុងបន្ទប់កន្លែងគេងកន្លែងទុកទ្រព្យឬហៅថាកន្លែងរក្សាលុយដែលយើងរកមកបានហើយព្រោះអីកូនចៅសិស្សកូនខ្លះរកទ្រព្យមកបានហើយឈឺបើមិនប្រពន្ធប្តីបើមិនប្តីកូនបើមិនកូនចេះតែមានបញ្ហាអញ្ចេះបញ្ហាអញ្ចោះរកទ្រព្យមកបានហើយនឹងណាអត់សល់ទៀតណាអត់សល់ទៀតចេះតែមានបញ្ហានេះបញ្ហានោះកើតនេះកើតនោះមិនចេះចប់មិនចេះហើយពីរឿងមួយទៅរឿងមួយគ្រប់សពបែបតែរហូតដល់អស់ទ្រព្យនឹងអាលីងឈឺកន្លែងឈឺបញ្ហាកន្លែងមានអញ្ចឹងសូមលើកយកពីរបៀបតាមក្នុងក្បួនខ្នាតតារានិករលោកគ្រូសូមចែកពីរបៀបដើម្បីឲ្យកូនចៅសិស្សកូនប្រុសស្រីបានស្ដាប់ហើយសាកអនុវត្តមើលត្រឹមតែ15ថ្ងៃទេក្នុងបន្ទប់ក៏ចង់គេងគេងលក់ស្កប់ស្កល់អត់មានបញ្ហាណាមួយកើតឡើងនៅក្នុងបន្ទប់អត់មានពពួកអមโนពពួកផ្លូវងងឹតចូលបៀតបៀនបានទេក្នុងបន្ទប់ហ្នឹងចំណុចទី1ពេលដែលយើងរកទ្រព្យមកបានហើយទុកដាក់ទ្រព្យក្នុងបន្ទប់ឬក្នុងកេះលុយឬក្នុងបន្ទប់ដែលយើងគេងហ្នឹងក្នុងបន្ទប់ត្រូវតែមានក្លិនផ្កាឬក្លិនទឹកអប់ជាប្រចាំឲ្យក្អូបនៅក្នុងហ្នឹងទីកន្លែងណាដែលមានក្លិនក្អូបក្លិនផ្កាដូចជាផ្កាម្លិះផ្កាចំប៉ាឬក៏ក្លិនក្អូបទឹកអប់ដែលឈ្ងុយឈ្ងប់ទីកន្លែងនោះមានទេវតានៅរក្សាណាមានទេវតានៅរក្សាអញ្ចឹងកន្លែងទុកដាក់ទ្រព្យទាំងឡាយត្រូវតែមានក្លិនក្រអូបជានិច្ចជានិច្ចអាហ្នឹងចំណុចទី1ចំណុចទី2មិនថាមុនពេលចេញទៅរកស៊ីក្តីឬមុនពេលចូលដំណេកងូតទឹកសម្រាប់សម្រានហើយក្តីរៀបចំចូលដំណេកហើយហ្នឹងបើយើងអត់មានរូបព្រះនៅក្នុងបន្ទប់គេងទេណាបើយើងដាក់ទៅយើងថាយើងខ្លាចបាបបើយើងអត់មានរូបព្រះទេថ្វាយបង្គំក្បាលដំណេក3ដងសូត្រនមោតស្សៈ3ចប់រលឹកនឹកឃើញដល់គុណនៅព្រះពុទ្ធថ្វាយបង្គំព្រះសង្ខេបបែបខ្លីឬយកនៅបត្រៃសរណគមដាក់ក្នុងខ្លួនណាអានឹងគឺការសន្សំរាសីចម្រើនទាំងដែលជាហើយការយកនៅបត្រៃសរណគមនេះណាតាំងនមោតស្សៈ3ចប់ហើយយើងសូត្រពុទ្ធាំងសរណង្កច្ឆាមិធម្មំសរណង្កច្ឆាមិសង្ឃាំងសរណង្កច្ឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកណាពីរចំណុចពីរប្រការនេះណាគឺជួយកែខៃពីការទុកទ្រព្យបន្សល់ឲ្យមកជាទុកសល់ពីយើងពុំសូវមានរាសីនៅក្នុងផ្ទះតែជាមានរាសីនៅក្នុងផ្ទះអ្នកខ្លះចាញ់ច្រាបផ្ទះចាញ់ច្រាបបន្ទប់ចូលមកចេះតែក្តៅចេះតែស្អុះចេះតែស្អាប់ចេះតែញេះចេះតែយកចេះតែធុញគ្រប់សពបែបយ៉ាងអញ្ចឹងក្នុងបន្ទប់គេងត្រូវតែមានក្លិនក្រអូបរបស់ទុកដាក់ត្រូវតែរៀបរយក្នុងបន្ទប់គេងនឹងគឺចាំបាច់ត្រូវតែរៀបរយជានិច្ចស្អាតបាតរៀបចំទោះមិនស្អាតខ្លាំងក៏ត្រូវតែរៀបចំឲ្យស្អាតបាតកុំឲ្យស្មុគស្មាញរញ៉េរញ៉ៃមានធំក្លិនឆ្អាបមានធំក្លិនឆ្អេះធំក្លិនផ្ដុសធំក្លិននិយាយធំក្លិនយកទ្របរាប់បានប្រហែលក៏អត់នៅសល់ដែរណានេះគឺជាវីដេអូដែលដកស្រង់ដែលលោកគ្រូស្រាវជ្រាវពីតារានិករហើយក៏ចែករំលែកទៅកាន់កូនចៅសិស្សគុណណាហើយសាកល្បងមើលបានត្រឹមតែ15ថ្ងៃទេឃើញផលហើយអ្នកចាញ់ច្រាបផ្ទះចាញ់ច្រាបបន្ទប់អីហ្នឹងជំនាញចេះតែធ្វើប្រភុំចេះតែធ្វើហ្នឹងសាកតាមវិធីហ្នឹងទៅបានផលពិតពិតជីវិតសាធុជននឹងចូលចិត្តបន្ទប់គេងចូលចិត្តផ្ទះហើយទ្របរមកបានបើយើងអត់មានបញ្ហាកាត់ឡើងទ្របវាសល់តែបើរមកបានហើយវាចេះតែមានបញ្ហាទ្របនៅវាអត់សល់ទេហើយបើគិតថាវីដេអូនេះមានប្រយោជន៍កុំភ្លេច share វីដេអូនេះចែករំលែកឲ្យលោកគ្រូមួយផងហើយកុំភ្លេច follow page កុំភ្លេច subscribe channel YouTube ហើយក៏កុំភ្លេចតាមដាន TikTok លោកគ្រូមួយផងជាចុងក្រោយជម្រាបលា។